ផ្នែកសំឡេងក៏ដូចជាទាំងកាយវិការហើយមកទាំងកញ្ចក់ចា៎ទាំងកញ្ចក់កន្លះចោលអត់បានទេចា៎មកទាំងកញ្ចក់មានន័យថាគាត់គឺជា idol អនាគតរបស់ទស្សនិកជនទាំងអស់គ្នាចា៎ដូច្នេះក៏ត្រូវមានចំណុចតាក់ទាញជាច្រើននៅក្នុងសមត្ថភាពក្នុងការបង្ហាញបទចម្រៀងរបស់មិនវែងបាននេះខ្លីបងប្អូនអញ្ចឹងគាត់ត្រូវមានលក្ខណ្ឌទាំងប៉ុន្មាននោះទើបគាត់អាចទទួលបាននៅលិខិតមាសមួយសំណាក់នេះដើម្បីអបអរសាទរឲ្យគាត់ទៅវគ្គបន្តទៀតចា៎អរគុណ